ជិះម៉ូតូដូចគ្នាលឿនពេកជ្រុលចង្កូតទៅបុកខឿនផ្លូវបណ្ដាលឲ្យស្លាប់ម្នាក់និងរងរបួសធ្ងន់ម្នាក់ចា៎នារីបីក្មេងម្នាក់បានស្លាប់យ៉ាងអាម៉ារធំនៅនឹងកន្លែងនិងបរិសម្នាក់ទៀតបានរងរបួសធ្ងន់បន្ទាប់ពីបានជិះម៉ូតូមួយគ្រឿងបុកដូចគ្នាក្នុងរបួសលឿនបានជ្រុលចង្កូតទៅបុកខឿនផ្លូវបណ្ដាលឲ្យផ្លោងទៅបុកស្លាកសញ្ញាពេញទំហឹងហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 12:10 នាទីយប់រំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2018ស្ថិតនៅចំណុចមុខកងរាជអាវុធហត្ថរាជធានីភ្នំពេញតាមបណ្ដោយផ្លូវវែងស្រេងក្នុងសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញសពនារីរងគ្រោះមិនស្គាល់អត្តសញ្ញាណនៅឡើយទេតាមប្រពន្ធព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនកើតហេតុគេឃើញបរិសុទ្ធម្នាក់រួមដំណើរនឹងនារីម្នាក់ទៀតបានជិះម៉ូតូមួយគ្រឿងម៉ាកសុយសាពាក់ស្លាកលេខព្រៃវែង 1M6831 ធ្វើដំណើរទៅដៅពីលិចតកើតក្នុងល្បឿនយ៉ាងលឿនលុះមកដល់ចំណុចកើតហេតុខាងលើបានរេចង្កូតទៅបុកខឿនផ្លូវបណ្ដាលឲ្យអុសនារីរងគ្រោះទៅបោកនឹងស្លាកសញ្ញាចរាចរណ៍ស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងចំណែកខាងបរោះបានរងរបួសធ្ងន់ត្រូវបានរថយន្តសង្គ្រោះបន្ទាន់ដឹកយកទៅសង្គ្រោះភ្លាមភ្លាមក្រោយការថែសមត្ថកិច្ចជំនាញបានធ្វើការវាស់វែងយកម៉ូតូទៅរក្សាទុករងចាំសាច់ញាតិយកឯកសារមកទៀងទាត់តាមបីយកត្រឡប់ទៅផ្ទះវិញដល់ឡាយសពសមាជិកដឹកយកទៅតម្កល់ទុកនៅវត្តផ្លារងចាំសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីចា៎ចិត្តពេលនេះបច្ចុប្បន្នឥឡូវនេះក៏វាថាមានទ្រង់ផ្លូវច្រើនបាទពួកផ្លូវមួយទៅមួយគឺមានកំណត់ទ្រង់ផ្លូវតែម្ដងបាទទ្រង់ផ្លូវនេះមានសញ្ញាព្រួយធំធំហ្នឹងចា៎ចា៎នៅក៏យើងសុំបាទក៏យើងសុំចំណងពរដែរពាក់ព័ន្ធនឹងអាចំណិតដឹងសុំឲ្យមានអាការៈចំណាំងផ្លាតឲ្យមានកម្រិតខ្ពស់បាទជាវាកុំឲ្យមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ថាបុគ្គលម្នាក់ហ្នឹងគាត់បើកលឿនធ្វេសប្រហែសជារឿងមួយផ្សេងតែក៏យើងមានការសំណងពរដែរសុំឲ្យអាការៈចំណាំងផ្លាតសុំឲ្យបកកើតលឿនក្នុងការបាទបកកើតលឿនធ្វើឲ្យម៉េចឲ្យមានការផ្លាតផ្លាតខ្លាំងកញ្ញាចា៎ព្រួយតំណខ្លះដូចចំណាំងផ្លាតដូចមានការខ្សោយកញ្ញាចា៎ខ្សោយទ្រុងផ្លូវយើងខ្លះអត់ត្រង់ទេអត់ត្រង់ទេចា៎អញ្ចឹងកន្លែងនឹងមួយដែលជា50សម្រាប់ពួកគាត់ក៏មានបាទ